ប្រាយើងមើលតែបងអាចបាទឆុងនេះគឺអត់មានឆុងខ្ញុំឃើញហ្នឹងនេះអត់មានហ្នឹងចង់និយាយអត់មានឆុងខ្ញុំឃើញហ្នឹងជ្រុងអណៃមើលកាមេរ៉ាយ៉ាងម៉េចបើអត់មានឆុងខ្ញុំឃើញហ្នឹងបាទឥឡូវភាគីខាងបងប្រុសតែគាត់អះអាងថាគាត់បាត់កាបូបលុយហ្នឹងគាត់សុំឲ្យខាងម្ចាស់ហាងគាត់ឆែកកាមេរ៉ាបាទមើលហើយខាងម្ចាស់ហាងហ្នឹងក៏គាត់បានឆែកកាមេរ៉ាហើយដែរប្រិយមិត្តទស្សនិកជនយើងប៉ុន្តែអត់ចំចំណុចដែរកន្លែងដែលគាត់អង្គុយណាយើងឃើញថាឆ្លោះគ្នាខ្លាំងប្រិយមិត្តរវាងម្ចាស់ហាងនិងបរិះអ្នកដែលគាត់អះអាងថាបាទជាម្ចាស់កាបូបបាទបាទបាទបងបាទអូថាពីជ្រុងខ្ញុំប្រាប់បងឯងមើលមកជ្រុងសឹងទៅមើលមកជ្រុងទៅមកជ្រុងទៀតមិនដឹងជាបងបាទថាបើសិនជាគាត់នៅនឹងអូនថាគាត់ឃើញហើយបងឯងព្រួយទៅព្រួយមួយទៀតលើដល់ទៅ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 ចាំឲ្យលើឃើញនៅមកវិញមកថាអត់មានអត់មានអីអូខេឥឡូវអញចាំចុះដាក់មកជ្រុងទៀតអញ្ចឹងអញ្ចឹងអូខេថាខ្ញុំអង្គុយទៅជ្រុងហើយបាយចុះជ្រុងឥឡូវម្ចាស់ហាងគាត់កំពុងតែឆែកកាមេរ៉ាមើលដើម្បីឲ្យអស់ការសង្ស័យទាំងអស់គ្នាបងប្អូនប្រិយមិត្តជើងបាទចាំផងអើយឯងមកប្រហែល10នាទីនេះជ្រុងមួយទៀតតោះអូខេឯងមានតែប៉ុណ្្នឹងទេព្រោះកាមេរ៉ាដាក់ជាមួយទៅជំនាន់បាទបាទបាទជំនាន់ខ្ញុំទៀតកាមេរ៉ាដាក់ប្រហែលគ្រប់ដែរបងដាក់អានេះមួយអានេះមួយអានោះមួយអានោះមួយអូចូល4គ្រាប់តែឡើយនេះហ្នឹងតែ2ជ្រុងទេដល់ជាប់កន្លែងណាកន្លែងណាខ្ញុំអត់អត់ចំកន្លែងតុកគាត់អង្គុយឬក៏មិនអត់ដឹងដែរណាអូចំឬអត់ទេអីនេះនោះទៅកបបលុយបងដល់គាត់បាទឥឡូវយើងឆែកឲ្យអស់សង្ស័យទាំងអស់គ្នាបងកុំឲ្យបាទបាទបាទឥឡូវបើគាត់ជ្រុលថាចឹងហើយឥឡូវបងឯងជ្រុលឆែកតែឲ្យគាត់ងើអស់ខ្ញុំមើលគាត់ចាំតាម1នាទី2នាទីទៀតក៏វានេះដែរប៉ុន្តែគាត់មិនចាំបងគាត់មកបាទគាត់មកឆោឡោចឹងបងបាយកាមេរ៉ាមើលមិនឃើញក៏ខាងខ្ញុំនៅសួរខាងបុគ្គលិកនៅតែសួរគាត់តើស្អែកទៅរបស់ឲ្យគាត់ដែរស្អែកហ្នឹងមកជុំគ្នាគឺគេសួរឲ្យសួរថាអូមានអ្នកណាគេឃើញប្រព័ន្ធលុយគាត់អត់ព្រោះអីព្រោះអីគឺអ្នកស្គាល់គាត់ហ្នឹងបាទអញ្ចឹងគេហៅមកសួរឲ្យស្អែកទៅកូនចៅហ្នឹងគឺទៅទៅយាយឆៃមិនឃើញមកពួកខ្ញុំហ្នឹងហើយនារីនារីដែរអង្គុយមួយគាត់ហ្នឹងមកសួរដែរហើយឬក៏អ្នកអនាម័យដែរមកសួរដែរថាឃើញប្រព័ន្ធលុយបងនឹងជុំអត់អីអត់ចឹងណាឯងហ្នឹងឯងប្រស្នានេះគឺទៅតែអស់ហើយចឹងណាគាត់ឯងស្អប់តែតន់និយាយតែប៉ុណ្្នឹងយកទៅហើយនឹងមករយៈពេលប្រហែលនាទីដល់កាមេរ៉ាទៅហើយមកមិនដល់ជាងហើយមកដល់ឥឡូវឯងជុំពីណាអូមកដល់ជាងពីណាហើយគាត់បានលោកអើបានអីហើយខ្ញុំទៅរៀបបាត់ហាងហ្នឹងតែគាត់មកថាបាត់លុយបាត់កាបូបអីហើយមិនទាន់សុខសុំនឹងមើលកាមេរ៉ាគាត់ទៅគាត់មកអំរាមខ្ញុំថាហើយប៉ូលីសហើយសាព័ត៌មានហើយខ្ញុំថាបងឯងចាំមកផ្លែតមកបងឯងឡាយខ្ញុំទៅអីគេបានជួយពុះបាត់ទៅហាងនឹងម្ចាស់ហាងអ្នកយន់បងខ្ញុំឡាយចុះខ្ញុំអត់ឆៃទេប៉ុន្តែនេះអត់បានបានឆៃមើលថាក្នុងហាងនោះនារីខ្ញុំយកអត់ឬក៏គាត់ជួងអណាយើងអត់ដឹងទេតែថាបើជួងក្នុងហាងនារីខ្ញុំយកឆៃគឺខ្ញុំថាអ្នកនឹងមកអត់គាត់មកគាត់ថាបាត់នៅហាងបងគាត់គេថាបាត់នៅនឹងបាទគាត់មកចោលឬក៏គាត់ប្រាប់ថាបាត់ទេអឺប្រិយមិត្តទស្សនិកជនយើងអានេះជាការបច្ចៈរបស់ខាងបាទម្ចាស់ហាងណាដែលគាត់បច្ចៈហើយយើងអត់ដឹងទេបងប្អូនប្រិយមិត្តយើងអ្នកសារព័ត៌មានយើងបានត្រឹមតែផ្សព្វផ្សាយទេដោយតែការបច្ចៈទាំងភាគីទាំងសងខាងអញ្ចឹងបាទបើភាគីខាងបងប្រុសដែលគាត់ជាម្ចាស់កាបូបលុយនេះគាត់បច្ចៈឲ្យថាបាត់នៅក្នុងហាងហើយឥឡូវហ្នឹងខាងម្ចាស់ហាងក៏គាត់ចូលរួមសហការដែរបាទគឺឆែកកាមេរ៉ាឲ្យគាត់មើលដើម្បីឲ្យអស់ការសង្ស័យទាំងអស់គ្នាបងប្អូនរីមើលទស្សនិកជនយើងដើម្បីកុំឲ្យ
គាត់ចោតប្រកាន់មកលើខាងហាងគេចឹងណាហើយបើសិនជាឆែកកាមេរ៉ាទៅឃើញបាទបុគ្គលិករបស់គាត់យកមែនគាត់នឹងធ្វើការដោះស្រាយឲ្យបាទភាគីខាងម្ចាស់កបបលុយហើយបើសិនជាអត់ឃើញទេអាហ្នឹងគឺបញ្ចប់ត្រឹមហ្នឹងឬក៏យ៉ាងម៉េចគឺអត់ដឹងទេបងប្អូនរីមិត្តព្រះសិជនយើងបាទហើយសូមបញ្ជាក់ឲ្យបងប្អូនរីមិត្តយើងគឺហេតុការណ៍នេះកើតឡើងនៅតាមបណ្ដោយផ្លូវលូ5បាទនៅក្នុងសង្កាត់ស្ទឹងជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញករណីបរិសម្នាក់បាទគឺគាត់ឆោឡោបាទថាបាត់កាបូបលុយរបស់គាត់នៅក្នុងហាងផាក់ស៊ីបាទឥឡូវហ្នឹងម្ចាស់ហាងហ្នឹងក៏គាត់ចូលរួមបាទឆែកកាមេរ៉ាដើម្បីឲ្យអស់ចម្ងល់ទាំងអស់គ្នាណាបងប្អូនរីមិត្តយើងបាទហើយអត់ទាន់មានវត្តមានសមាជិកបានមកដល់ទេបងប្អូនរីមិត្តយើងបាទពីម្ចាស់ហាងគាត់បានឆែកកាមេរ៉ាសុវត្ថិភាពចំនួន2កន្លែងឲ្យមើលគឺទាំងសងខាងតែម្ដងហើយបងអាចឲ្យបងស្គមជាមួយនឹងម្ចាស់ហាងដល់ស្គមបងខ្ញុំចង់ថាបើសិនគាត់ឆែកឃើញណាកាមេរ៉ាអត់ទេគាត់ថាគឺគាត់ខ្លួនហ្នឹងអត់បានយកទៅថាខ្ញុំមិនបានដែរអូជីគាត់ថាបងខ្ញុំចេញពីកន្លែងនេះផឹកផងដែរនោះខ្ញុំចូលតែនេះចាំហ្នឹងចេញមិនដល់ខ្ញុំទៅចាំខ្ញុំបងដល់លុយហើយគឺចេញទៅបងអត់មានទីខ្លាបងនេះសាមញ្ញចឹងទៅលឹងចេះទៅប្រឈរនេះទៅទៅដល់គាត់ថាគាត់បានលុយបងហើយគាត់បងខ្ញុំចាំបងអាចចាំបាក់ខ្ញុំបងចុះឥឡូវនេះបើខ្ញុំជាម្ចាស់ហាងគាត់ឲ្យមើលកាមេរ៉ាទាំងទីជ្រុងហ្នឹងហើយហើយអត់ឃើញតើបងមានគាត់និយាយថាចេះគាត់និយាយថាតាមដានពីមកគាត់ថាគាត់ចាប់អត់អស់កន្លែងណែបងអង្គុយហ្នឹងគឺកាមេរ៉ាសុវត្ថិភាពចាប់អត់ដល់ទេបងអាចចូលសុំអង្គុយទីណាចូលនៅខាងទីបានបាទបងប្អូនប្រិយមិត្តទស្សនិកជនយើងហើយជុំវិញនឹងហេតុការណ៍នេះគឺយើងក៏មិនដឹងដែរឥឡូវហ្នឹងគឺខាងម្ចាស់ហាងបាទគាត់ព្រមឆែកកាមេរ៉ាដើម្បីឲ្យអស់ចិត្តទាំងអស់គ្នាណាបងប្អូនប្រិយមិត្តយើងហើយចំពោះការឃើញមិនឃើញគឺយើងអត់ទាន់ដឹងទេហើយបើតាមការបញ្ជាក់របស់ម្ចាស់ហាងថាប្រហែលជាគាត់អង្គុយឆ្ងាយពីកាមេរ៉ាដែរអញ្ចឹងគាត់ពិបាកបាទក្នុងការមើលបាទហើយបើម្ចាស់ហាងគាត់បញ្ជាក់ហើយថាគាត់ហូបនេះគឺគាត់ចាញ់ទៅប្រហែលជាជាង2ម៉ោងហើយប្រិមត្តបាទប្រហែលជា7 2ម៉ោងហើយហើយដល់ពេលអញ្ចឹងគាត់ទៅត្រឡប់មកវិញបាទត្រឡប់មកវិញក៏មកបាទរឿងម្ចាស់ឡាម្ចាស់ហាងឆោឡោតែម្ដងណាបងប្អូនប្រិមត្តយើងបាទណាស់អរិយមតុទេសជនយើងអរគុណណាស់សម្រាប់ការតាមដានទស្សនាការផ្សាយតាំងពីដើមបាទរហូតដល់ចប់ខណៈពេលនេះខ្ញុំបាទវណ្ណាសូមអរគុណនិងសូមគោរពលាសម្រាប់ព័ត៌មានបន្ថែមខ្ញុំនឹងអាប់ដេតបន្ត